ជុំនួនអ្នកស្លាប់ដោយសារព្យុះស៊ីក្លូនដែលបោកបក់កាត់ឈូងសមុទ្របិនកាលបានកើនឡើងដល់25ពាន់អ្នកហើយនៅក្នុងប្រទេសមីយ៉ាន់ម៉ានិងបង់ក្លាដេសគិតត្រឹមថ្ងៃច័ន្ទទី15ខែឧសភាជុះស៊ីក្លូនបានវាយប្រហារក្នុងប្រទេសបង់ក្លាដេសនិងប្រទេសមីយ៉ាន់ម៉ាដោយនាំមកជាមួយនៅខ្យល់បក់ខ្លាំងរហូតដល់190គីឡូម៉ែត្រក្នុងមួយម៉ោងហើយវាជាព្យុះធំបំផុតដែល វាប្រហារលើឈូងសមុទ្របិនកាលក្នុងរយៈពេលជាង1ទសវត្សមកនេះជួននេះបានវាប្រហារពេញទំហឹងកាលពីល្ងាចថ្ងៃអាទិត្យដោយជាអត្តពលដល់ជំរំភៀសខ្លួនដែលមានមនុស្សចិត្ត1លានអ្នករស់នៅក្នុងប្រទេសបង់ក្លាដេសស្របពេលជាមួយគ្នានោះយោធាមីយ៉ាន់ម៉ានិយាយថាផ្ទះជាង860ខ្នងនិងមន្ទីរពេទ្យឬគ្លីនិកចំនួន14កន្លែងត្រូវរងការខូចខាតនៅទូទាំងប្រទេសជុះស៊ីក្លូនក៏បានបង្កឲ្យមានកំណត់ ដីផងដែរហើយនាំមកនៅខ្យល់កន្ត្រាក់ដែលដួលរលំអង្តែនទូរសាពនៅក្នុងប្រទេសយ៉ាងណាមិញអង្គការសហប្រជាជាតិនិយាយថាព្រោះតែបញ្ហាទំនាក់ទំនងខ្លួនមិនទាន់អាចវាយតម្លៃការខូចខាតបានទេនៅក្នុងរដ្ឋរាខីនជាកន្លែងដែលញោមញីដោយចំនួនជនជាតិភៀតតិចអស់រយៈពេលជាច្រើនឆ្នាំមកហើយគួរបញ្ជាក់ថាព្យុះស៊ីក្លូនគឺជាការគំរាមកំហែងជាប្រចាំនិងទម្លាប់ នៅឆ្នេរនៃមហាសមុទ្រឥណ្ឌាភាគខាងជើងខណៈនៅឆ្នាំ2008ជុះស៊ីក្លូនបានបំផ្លិចបំផ្លាញតំបន់ដីសណ្ដរក្នុងប្រទេសមីយ៉ាន់ម៉ាដោយបានសម្លាប់មនុស្សយ៉ាងតិច13,800នាក់មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុក្ខកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃ គឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍